បាទសូមស្វាគមន៍ប្រិយមិត្តអរគ្នាមកកាន់ Channel Cambodia Freedom របស់ខ្ញុំបាទថ្ងៃនេះនៅពេលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកចំណាអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរតែព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចំណងជើងថាចាក់ដោតណាស់លោកអុកញ៉ាឌុងឆាយពលត្រឹមរោគភារជាម្នាក់មិនពិបាកទេអ្វីដែលពិបាកនោះគឺរោគភារជាណាដែលបាទតកតងទៅនឹងបាទពិតជាចាក់ដោតខ្លាំងណាស់បាទដែលលោកអុកញ៉ាឌុងឆាយពលថាត្រឹមរោគភារជាម្នាក់មិនពិបាករោគទេបាទតែអ្វីដែលពិបាកនោះគឺរោគភារជាណាដែលតើភារជាបែបណាដែលលោកបានលើកឡើងនោះបាទមុននឹងឈានដល់នៃព័ត៌មានទាំងស្រុងសូមពងបាយបងប្អូនប្រិយមិត្តអរគ្នាជួយចុច Share ម្នាក់មួយ Subscribe ឬពិជាវនិងគ្រប់កណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រិយមិត្តជាច្រើនបានយល់ដឹងហើយថាដើម្បីឲ្យស្នេហាកាន់តែរលូននិងមានភាពជោគជ័យដល់លើវិថីអនាគតរួមគ្នាក្រៅពីក្តីស្រឡាញ់នោះភាពស្មោះត្រង់នឹងការទុកចិត្តគ្នាគឺជាកត្តាមួយដែលសំខាន់បំផុតហើយអ្វីដែលគូស្នេហ៍ត្រូវតែធ្វើនោះគឺការនិយាយគ្នាគ្រប់រឿងរ៉ាវទាំងអស់តែប្រសិនបើអ្នកនៅតែមានការភ័យខ្លាចនោះភ័យខ្លាចនោះឬមិនទាន់មានទំនុកចិត្តយ៉ាងណាមិញក្នុងការប្រាប់រឿងរ៉ាវសំខាន់សំខាន់ទេស្នេហារបស់អ្នកនឹងមិនគង់ពងឡើយថែមទាំងស្រឡាញ់គ្នាមិនយូរងាយបែកបាក់ទៀតផងដោយឡែកក្រឡេកមកមើលពីជីវិតរស់នៅរបស់លោកអុកញ៉ាឌុងឆាយជាមួយនឹងភរិយាឯនេះវិញហាក់បីដូចជាមានភាពរីករាយនិងតែងតែមានស្នាមញញឹមចំពោះគ្នាដែលជាការពិតជាសុភមង្គលគ្រួសារយ៉ាងពិតប្រាកដដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បាននោះដោយឡែកនៅមុននេះបន្តិចលោកអុកញ៉ាឌុងឆាយបានបង្ហាញពីអារម្មណ៍ពិតចំពោះគ្រួសាររួមជាមួយពាក្យបណ្ដាំរបស់ម្ដាយលោកប្រាប់ទៅកាន់មហាជនឲ្យដឹងថាម្ដាយខ្ញុំតែងតែប្រាប់ថាត្រឹមរកភរិយាម្នាក់មិនពិបាកទេអ្វីដែលពិបាកបំផុតគឺរកភរិយាដែលហ៊ានលះបង់ដើរឆ្លងកាត់ការលំបាកនិងតស៊ូជាមួយយើងគ្រប់ឧបសគ្គមិនបោះបង់យើងជាពិសេសប្រកៀកស្មាប្រយុទ្ធគ្រប់បញ្ហាត្រូវអស់ពូមីងបងប្អូនទាំងអស់គ្នាជាស្ដែងទន្ទឹមនឹងការលើកឡើងពីលោកអុកញ៉ាឌុងឆាយរួចមកបានធ្វើឲ្យអ្នកគាំទ្រនឹងពេញចិត្តជាខ្លាំងចំពោះពាក្យពេចន៍ដ៏មានអត្ថន័យជ្រាលជ្រៅបំផុតនេះដែលមនុស្សប្រុសគ្រប់រូបគប្បីរៀនតាមនិងទទួលយកមនុស្សស្រីប្រភេទនេះមកធ្វើជាភរិយាប្រសិនបើយើងបានជួបយើងនោះគប្បីកុំលែងដៃឲ្យសោះបាទតកតងជាមួយនឹងបាទជាការលើកឡើងរបស់លោកអុកញ៉ាឌុងឆាយបានដ៏មានអត្ថន័យបំផុតនោះបាទគឺភរិយាបាទគឺមិនពិបាករកទេអ្វីដែលពិបាករកបំផុតនោះគឺជាភរិយាបាទដែលគាត់ហ៊ានលះបង់នឹងតស៊ូជាមួយយើងនោះដែរជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា